លោកឧត្តមសេនីយ៍ហួតសុធីស្នងការនគរបាលខេត្តឧត្តរមានជ័យដឹកនាំកម្លាំងមន្ត្រីក្រមអាវាសចុះសួរសុខទុក្ខនិងនាំអំណោយស្រូវពូជចែកជូនដល់បងប្អូនប្រជាពលរដ្ឋផងដែរនៅរសៀលថ្ងៃទី30ខែមេសាឆ្នាំ2021វេលាម៉ោង 14:00 នាទីលោកឧត្តមសេនីយ៍តូហួតសុធីស្នងការនគរបាលខេត្តឧត្តរមានជ័យនិងជាប្រធានគណៈកម្មាធិការស.អ.ក.ខេត្តបានដឹកនាំក្រុមការងារអញ្ជើញចុះសំណេះសំណាលសួរសុខទុក្ខនិងនាំអំណោយស្រូវពូជចំនួន32តោនដែលជាអំណោយរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិបណ្ឌិតយកចែកជូនដល់គ្រួសារអតីតយុទ្ធជនចំនួន208គ្រួសារដែលស្ថិតនៅភូមិស្រះទឹកតេជោសែនជ័យឃុំចុងកាលស្រុកចុងកាលដោយក្នុងមួយគ្រួសារទទួលបាននៅស្រូវពូជចំនួន100គីឡូក្រាមដើម្បីយកទៅបន្តបង្កើនផលនេះក្នុងឱកាសនោះលោកឧត្តមសេនីយ៍តូហួតសុធីស្នងការនគរបាលខេត្តឧត្តរមានជ័យនិងជាប្រធានគណៈកម្មាធិការស.អ.ក.ខេត្តបានដឹកនាំនិងផ្ដាំផ្ញើសួរសុខទុក្ខនិងសេចក្តីនឹករលឹកពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រធានសហគមន៍អតីតយុទ្ធជនកម្ពុជានិងអាដាមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធាននិងជាអគ្គលេខាធិការស.អ.ក.ចំពោះបងប្អូនអតីតយុទ្ធជនទាំងអស់ផងដែរនិងណែនាំបងប្អូនយើងត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីការពារខ្លួនឲ្យជៀសផុតពីជំងឺ COVID-19 និងត្រូវថែទាំសុខភាពឲ្យបានល្អផងដែរ